បាទជំរាបសួរមកជំរាប អូជំរាបសួរបង បាទខ្ញុំជាអ្នកកទេសនៅសិប្បករអង្គរនេះបាទ អូ ឃើញអត់បាយពុំចង់ដឹង ខ្ញុំកំពុងតែឆ្ងល់កន្លែងនេះកន្លែងគេឮសូរដូចរោងចក្រមួយដ៏ធំអញ្ចឹងណា សិប្បករអង្គរគឺជាកន្លែងដែលឆ្លាក់ឈើឆ្លាក់ថ្មឆ្លាក់ស្ពាន់ហើយនឹងខ្មុកម្រ័ក្សណ៍ អញ្ចឹងបងអាចនាំខ្ញុំទៅបន្តិចបានទេ បាទអូខេណាចេញតិចបងនៅទីនេះខ្ញុំចង់ធ្វើបទបង្ហាញអំពីចម្លាក់ឈើមុនដំបូងបាទ បាទ ចម្លាក់ឈើយើងមានដំណាក់កាលរបស់វាដូចយើងបាន អូ បានទស្សនាហើយបាទ នេះដំណាក់កាលទី1បង មួយបាទយើងកាត់ឈើព្រៀងសិនមុនដំបូងវាដុំបាទកាត់ដោយម៉ាស៊ីនហើយបន្ទាប់មកយើងមានกระดาษពុំគំរូមួយសម្រាប់បិទជប់នឹងឈើបដ ாய் បាទបន្ទាប់មកដំណាក់កាលទី2យើងខួងវាដើម្បីស្រួលការក្នុងការកាត់ដល់ចូលដំណាក់កាលទី3យើងឆ្លាក់ព្រៀងបន្ទាប់មកយើងឆ្លាក់ក្បាច់តិចតួចសិនមកបាទដំណាក់កាលទី3ដល់ចូលដំណាក់កាលទី4យើងឆ្លាក់បង្ហើយហើយបានយើងចាប់ផ្ដើមធ្វើការខាត់ អញ្ចឹងបងនេះដំណាក់កាលទីប៉ុន្មានដែរបង នឹងចូលដំណាក់កាលទី3ហើយជិតបញ្ចប់ហើយដល់ដំណាក់កាលទី4เราចាប់ផ្ដើមឆ្លាក់ក្បាច់ឬក៏មុខមាត់ហ្នឹងណាបាទ វាច្រើនចម្លាក់នៅនេះគឺចម្លាក់ដោយដៃផ្ទាល់ហ្មងបងណា បាទឆ្លាក់ដោយដៃផ្ទាល់បាទ បាទអត់មានប្រើម៉ាស៊ីនអីឆ្លាក់អីទេបងណា ម៉ាស៊ីនយើងគ្រាន់តែកាត់ដុំកង់មុនដំបូងយើងមិនប្រើយើងមិនអត់ប្រើម៉ាស៊ីនទេប៉ុន្តែយើងលក្ខណៈតែកាត់ ចុះបងនេះអានេះគាត់កំពុងធ្វើអីគេបង ខាងនេះគាត់ឆ្លាក់អប្សរាហើយខាងនេះគឺគាត់តែបង្ហើយនៅតម្រៃដែលគាត់កំពុងតែខាត់ហ្នឹងណាដំណាក់កាលបង្ហើយ ប៉ុន្តែយើងមានត្រូវលាបថ្នាំអីទៀតទេបង អានេះគេហៅថាប្រភេទឈើបណ្ឌិតឈើបណ្ឌិតយើងរក្សាជាពណ៌ធម្មជាតិដោយការលាបកមុនខ្មុំ អូអញ្ចឹងយើងមិនមែនលាបស្លេចអីដូចតុកទូទេបងហ៎ អត់ទេបាទលាបខ្មុំហើយ ចុះបងនេះរូបចម្លាក់នេះឈើឬក៏ថ្មបង រូបទាំងអស់នេះសិតតែឈើទាំងអស់ប៉ុន្តែរូបទាំងអស់នេះសិតជា model ណារូបគំរូបាទដោយសារចម្លាក់មួយយើងមាន model របស់វា នេះមើលទៅដូចថ្មមែនតើហ្មងណា បាទឥឡូវយើងមកដល់កន្លែងថ្មហើយថ្មយើងយកមកពីខេត្តខុសគ្នាវាមានខេត្តព្រះវិហារវាមានខេត្តបន្ទាយមានជ័យហើយនិងខេត្តពោធិ៍សាត់បាទតំបន់ខុសគ្នា ចុះបងឈ្មោះគេដែរបងមានឈ្មោះអី ថ្មភក់បាទថ្មភក់ប៉ុន្តែវាមានប្រភេទពណ៌ខុសគ្នាប្រភេទហ្នឹងប្រភេទមកពីបន្ទាយមានជ័យថ្មរាងក្រហមហ្នឹងណាបាទប៉ុន្តែថ្មមកពីខេត្តព្រះវិហាររាងប្រផេះស្រៀងនៅថ្មអង្គរវត្តយើង ហើយសម្រាប់ការធ្វើរបស់ថ្មហ្នឹងមានប្រហែល step ដែរ ដំណាក់កាលជើងនិងថ្មស្តៀងគ្នាដែរគឺតែគ្នាទេបាទដំណាក់កាលទី1ទី2ទី3អានេះទី4ដូចគ្នាមុនបងកាត់មកដុំអញ្ចឹងទៅយើងមានកូពីជាមួយกระดาษកាបូនហើយបានយើងខួងវាដូចឈើដែរដល់មកឆ្លាក់ព្រៀងចុងក្រោយបង្ហើយ ចឹងសម្រាប់ការឆ្លាក់ថ្មជាមួយនឹងឈើបើគិតទៅមួយណាដែលចាយពេលយូរជាងបង និយាយពីរឿងពេលវេលាគឺផាក់ផែលគ្នាប៉ុន្តែបើតាមឯកទេសលោកគ្រូដែលធ្លាប់ឆ្លងកាត់មកគាត់សួរគាត់ថាឈើរាងការចំណាយពេលរាងជាងថ្មបន្តិចដោយសារឈើវាមានកាយ៉ាវវាមានសរសៃវាសិតណាចាក់ឆ្លាក់មិនស្រួលវាប្រេះរកបែកបាទប៉ុន្តែថ្មស្តៀងគ្នាដែរជួនសាប់ឆ្លាក់ស្រួលបែកដូចគ្នាដែរប៉ុន្តែការប្រុងប្រយ័ត្នដែរ ថ្មដំណាក់កាលចុងក្រោយគឺយើងខាត់អីដូចឈើទេតើបងហ៎ បាទដូចគ្នាបងប៉ុន្តែខុសបន្តិចខុសត្រង់ពីដែលប្រដាប់បដាឆ្លាក់របស់ថ្មហ្នឹងវារឹងជាងឈើដោយសារយើងផ្សារភ្ជាប់ជាមួយដែកថែបប៉ុន្តែខាងឈើហ្នឹងគឺយើងធ្វើពីដែករ៉ូស័រម៉ូតូម៉ូសឺឡានណាចឹងហើយវាមុតខាងនោះមុតខ្លាំងប៉ុន្តែខាងនេះរឹងបាទ ចានេះគាត់កំពុងធ្វើគេដែរបង ថ្មភក់ដែលយើងយកមកពីប្រភេទថ្មនៅខេត្តព្រះវិហារបាទស្តៀងថ្មអង្គរវត្តដែរ ប៉ុន្តែពណ៌ដូចខុសទេ ស្តៀងខាងនោះដែរដំណាក់កាលមុនដំបូងយើងមានរូបគុំអញ្ចឹងហើយយើងកូពីជាមួយกระดาษកាបូនរួចហើយបានចាប់ដើមយើងឆ្លាក់ព្រៀងណាជាបន្លាញជាបន្ទាត់តិចសិនទៅបន្ទាប់មកយើងគាត់ចាប់ដើមធ្វើការឆ្លាក់detail បានហើយឆ្លាក់ទាំងស្រុងបាទ ចុះគាត់កំពុងឆ្លាក់យកធ្វើអីគេដែរបង រូបចេះអាចមានការកំងពីតាមហូតែលឬក៏ប្រាសាទឬក៏តាមវត្តអារាមហើយនឹងស្រះអន្ទាយបាទហើយម្យ៉ាងទៀតក៏យើងអាចផ្ញើទៅ ship ទៅបរទេសដែរជាពិសេសនៅអឺរ៉ុបបាទបារាំងអាមេរិកកាំងយើងអាចផ្ញើទៅបានទាំងអស់បាទ ច
ពណ៌នេះមើលមកផ្លេតចល័នស៊ីម៉ងដូចស៊ីម៉ងមែនតែនហ្មងបាទ ការឆ្លាក់ហ្នឹងជាការប្រឹកព្រៀងបាទចម្លាក់របស់គាត់ព្រោះដោយសារក្បាច់ទាំងអស់នេះគឺជាក្បាច់តូចអាក្បាច់តូចអញ្ចឹងវាពិបាកនឹងឆ្លាក់បាទភាគច្រើនគឺពិបាកឆ្លាក់ណាស់បាទយើងមានថ្មមួយប្រភេទទៀតតែថ្មនេះយើងហៅថាថ្មកែវយើងយកមកពីខេត្តពោធិ៍សាត់បាទ មានពណ៌ចម្រុះ អង់គ្លេសយើងថា soapstone ចុះខាងនោះគាត់ធ្វើទៀតបង ខាងនេះក្រុមខាងនេះគាត់លាបពណ៌ទៅលើថ្មដោយហេតុអីបានគេលាបពណ៌ទៅលើថ្មព្រោះគ្រប់ចម្លាក់ថ្មទាំងអស់កាលណាគាត់ឆ្លាក់រួចបើពួកគាត់ឆ្លាក់រួចវាមានពណ៌ខុសៗគ្នាបន្តិចវាមានកាយ៉ាវវាណាចឹងហើយពួកគាត់ហ្នឹងដើម្បីលាបពណ៌ធ្វើជាពណ៌តែមួយទេ ចឹងអានេះយើងសម្រាប់ទេបងយើងហើយណា នៅការត្រួតពិនិត្យគុណភាពម្ដងទៀតពីសំណាក់លោកគ្រូអ្នកគ្រូបាទអញ្ចឹងកាលណាគុណភាពមិនស្អាតអញ្ចឹងគាត់ខ្មៅដៃមួយគេគូក្រោយមកគាត់កែឡើងវិញ ខាងនោះបងអាដាមពពក ខាងនោះយើងហៅថាចម្លាក់ស្ពាន់ការឆ្លាក់របស់គាត់ហ្នឹងដំណាក់កាលមុនដំបូងគាត់ដូចតែថ្មនឹងឈើដែរគាត់មានរូបពីកដាមកបិទពីលើមួយកាមកគាត់ឆ្លាក់ដូចបដ ாய் នេះអានេះដំបងស្មើធម្មតា បាទប៉ុន្តែខាងនេះនេះគឺជាកាវដែលលាយជាមួយដីឥដ្ឋបាទដីលេងបើស្អីយើងមិនដាក់ទ្របទៀតទេកាលណាយើងឆ្លាក់ដេរិចតែម្ដងវាធ្លុះក្រោយគាត់ឆ្លាក់រួចហើយបានយកទៅមួយកណ្ដៅមួយភ្លើងយកកណ្ដៅទៅបាទយើងដកចេញមកបានជាផ្ទាំងរួចហើយគាត់កាត់ជាផ្ទាំងទៅយកទៅផ្សារធ្វើជារូបរាងជាប្រអប់ឬក៏រូបសត្វក្រោយមកយើងយកទៅលក់ទឹកប្រាក់បាទទៅនៅខាងនោះបាទខាងនោះយើងមានបង្ហើយខ្លះបាទនេះដូចដែលយើងបានទស្សនានៅខាងនោះមិញបានឆ្លាក់រួចហើយយើងធ្វើការកាត់ហើយយើងព្រៀងជាប្រអប់ជាពុំបាទចូលជាប់ហើយបានគឺយកទៅផ្សារទឹកផ្សារភ្ជាប់ទៅយកទៅខាត់ឲ្យលាងជាមួយទឹកសាប៊ូពីរដងទៅបានយកទៅលក់ទឹកប្រាក់ ពីចាណានេះយើងហៅអីគេបង អានេះប្រអប់សម្រាប់យើងដាក់របស់របរខាងក្នុង គ្រឿងអលង្ការលោកអីបង បាទយើងដាក់បោះខ្សែកស្អីបានជានេះអនុស្សាវរីយ៍ ចុះបងរូបនេះគេធ្វើឡើងពីអីគេដែរ ខាងនេះយើងលាបម្រ័ក្សនៅលើរូបផ្ទាំងឬក៏ប៉ាណូអង្គគេថា medium អាហ្នឹងបាននេះថាកំទេចឈើកិនទៅលាយជាមួយកាវចូលក្នុងម៉ាស៊ីនទៅចេញមួយជាផ្ទាំងអញ្ចឹងលាបម្រ័ក្សហ្នឹងយើងលាបច្រើនជាន់ណាស់បាទក្នុងមួយជាន់យើងសម្ងួត24ម៉ោងបាទ24ម៉ោងហើយយកទៅខាត់ដូចបងខាងនោះគាត់ហ្នឹងគឺគាត់កំពុងខាត់ពីមុនមានដំណាក់កាលដែរប៉ុន្តែចំណាយពេលយូរបាទជាពិសេសដូចរូបផ្ទាំងខាងនោះរូបផ្ទាំងធំខាងនោះ2ខែកន្លះបាទ អូ2ខែកន្លះ អញ្ចឹងលទ្ធផលចេញមកចេះបងណា បាទតែមុនដំបូងដំណាក់កាលមុនមានធំចេះមកធំរួចហើយគេកាត់ អូអានេះយកមកពុំចូលគ្នាទៀត កាត់ជាដុំកណ្ដាត់មកស្រួលងាយស្រួលក្នុងការវិចខ្ចប់នៅពេលភ្ញៀវទិញណា ចុះបងអានេះស្អីគេពណ៌ហងដូចមាសចឹង អានេះយើងហៅថាសន្លឹកមាសប៉ុន្តែសន្លឹកមាសមានសន្លឹកមាសសតទេប៉ុន្តែសម្រាប់ល្អដូចរូបអញ្ចឹងរូបព្រះរូបអង្គហើយនឹងរូបអប្សរារមនឹងហនុមានបាទ អញ្ចឹងរូបគំនូរហ្នឹងគឺកើតឡើងដោយសារការបិទនៃសន្លឹកមាសហ្នឹង ក្រោយពីយើងលាបម្រ័ក្សចប់ជន់វាហើយជប់សតបវាហើយណា សម្រាប់សមិទ្ធផលសម្រាប់យើងដាក់តាំងនៅកន្លែងណាដែរ យើងមាននៅក្នុងហាង ចង់ឲ្យបងជួយនាំទៅអូយស្អាតដល់បង វ៉ាវ ចឹងទាំងអស់នេះគឺជាផលិតផលដែលយើងបានធ្វើឲ្យពីខាងរោងជាខាងនោះណាហើយយើងមានសូត្រមានអីខាងនោះខាងនៅខាងនោះគឺមានថ្មបាទចឹងវាមានទាំងអស់តាមស្ទប់បាទហើយបាទមានរូបព្រះដែលយើងបានឆ្លាក់នៅខាងនោះហើយការលាបពណ៌បាទទាំងអស់ជាផលិតផលដែលជាបង្ហាញនៅទីនេះបាទ ជំរាបសួរបងស្រី ចង់ឲ្យបងជួយណែនាំបន្តិច ចា បងនេះស្អីគេដែរបង នេះប្រអប់យើងធ្វើពីស្ពនច្រឡក់ប្រាក់ធ្វើរៀងដូចមាសបន្តិចណា បាទ តែគេច្រឡក់ប្រាក់ បងប្រាប់ពួកខ្ញុំពីរូបនេះតិចមើល យើងមានរូប
ព្រាយើងមានរូបអប្សរាមានរូបដំរីហើយរូបដំរីនេះមានន័យថាបើប្រម៉ោយវាគូចចូលបានន័យថាសំណាងល្អហើយពេលវាតម្លាក់ចុះបានន័យថាគោរពចាហើយមានមួយទៀតប្រម៉ោយវាឡើងលើចាប្រម៉ោយវាឡើងលើនេះបានន័យថានំទ្របចូលហ្នឹង អូអញ្ចឹងមុនទិញនំរូបចម្លាក់ដំរីត្រូវយល់សិននេះបាន វាមានអត្ថន័យ លោកបងសុំទៅមើលអាកន្លែងនេះតិចមើលមករូបដំរី រូបដំរីថ្មភក់ដូចគ្នាតែថ្មភក់ពណ៌ប្រផេះ តែអានេះអង្គើបានអត់បង បានចាព្រោះគេបង្ហាញនេះគេចង់បង្ហាញថាកាលពីសម័យអង្គរសម័យដែលគេធ្វើប្រាសាទហ្នឹងគឺគេអត់មានប្រើគ្រឿងម៉ាស៊ីនអីទេប្រើតែដំរីហើយនឹងមនុស្ស វ៉ាវពិតជាអស្ចារ្យមែនតើកញ្ញាឃើញហើយស្រឡាញ់គួរឲ្យចង់បានយកដាក់នៅផ្ទះមែនតើណា ហើយនៅនេះក៏យើងមានតាំងផលិតផលសូត្រដែរចានៅក្នុងហាងសុទ្ធតែជាផលិតផលសម្រាប់ទាំងអស់ដែលយើងយកចេញពីរោងជាងមកដាក់តាំងលក់ អូស្អាតណាស់កញ្ញានេះមើលរូបព្រះបងនេះមាសសុតមែនបង នេះមាសស្លឹកមាសយើងបិទស្លឹកមាសដោយសារខាងក្នុងនេះជាឈើទេប៉ុន្តែប្រភេទឈើកៅស៊ូ ចានេះសម្រាប់ធ្វើឲ្យគេដែរបងអានេះ អានេះគេសម្រាប់ដាក់តំណប់ចានណានេះ ខ្ញុំស្មានតារិចតសាយអញ្ចឹង អានេះតាមពិតភ្ញៀវគេកំងគេហៅ special order តែហាងរបស់យើងនៅនេះគឺគេហៅថាជាហាងដែលសំខាន់ជាងគេបន្ទាប់មកមានហាងផ្សេងទៀតដូចជាមានដៃគូទៅយើងមានហាងនៅភ្នំពេញផងនៅពុកផងអញ្ចឹងណា អរគុណបង ចា បាទ